អាមេរិកនិងចក្រភពអង់គ្លេសនឹងបើកកិច្ចចរចាដើម្បីដោះស្រាយចំនួនពាណិជ្ជកម្មដែកនិងអាលុយមីញ៉ូមសហរដ្ឋអាមេរិកនិងអង់គ្លេសបានព្រមព្រៀងគ្នាដើម្បីចាប់ផ្ដើមកិច្ចពិភាក្សាក្នុងគោលបំណងដោះស្រាយចំនួនពាណិជ្ជកម្មរបស់ពួកគេជុំវិញការយកពន្ធលើដែកថៃនិងអាលុយមីញ៉ូមរបស់សហរដ្ឋអាមេរិកប្រទេសទាំងពីរបានបង្ហាញនៅក្នុងសេចក្តីថ្លែងការណ៍រួមមួយការពិភាក្សានេះធ្វើឡើងកាលពីថ្ងៃពុធទី19ខែមករាมันមានកាលបរិច្ឆេទឬពេលវេលាជាក់លាក់ណាមួយត្រូវបានផ្ដល់ឲ្យសម្រាប់កិច្ចពិភាក្សានេះទេប៉ុន្តែការពិភាក្សានឹងដោះស្រាយបញ្ហាដែកថៃនិងអាលុយមីញ៉ូមសកលរួមទាំងការអនុវត្តពន្ធរបស់សហរដ្ឋអាមេរិកលើលោហៈពីចក្រភពអង់គ្លេសសេចក្តីថ្លែងការណ៍រួមបានបញ្ជាក់ថាភាគីទាំងពីរបដិញ្ញាធ្វើការឈ្មោះទៅរកលទ្ធផលឆាប់រហ័សដែលធានានៅលទ្ធភាពជោគជ័យសម្រាប់ឧស្សាហកម្មដែកនិងអាលុយមីញ៉ូមនៅក្នុងទីផ្សារប្រទេសទាំងពីរប្រទេសទាំងពីរបានលើកឡើងថាកិច្ចពិភាក្សានេះនឹងគ្របដណ្ដប់លើការយកពន្ធ 25% របស់ចក្រភពអង់គ្លេសលើផលិតផលសហរដ្ឋអាមេរិកដែលរួមមានស្រាវីស្គីម៉ូតូខោខូវប៊យពណ៌ខៀវនិងថ្នាំជក់ការនាំចេញស្រាវីស្គីប្រចាំឆ្នាំរបស់សហរដ្ឋអាមេរិកទៅកាន់ចក្រភពអង់គ្លេសបានធ្លាក់ចុះជាងពាក់កណ្ដាលចាប់តាំងពីឆ្នាំ2018តែទៅនឹងបញ្ហានេះអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មរបស់ចក្រភពអង់គ្លេសបាននិយាយថារហូតដល់កិច្ចព្រមព្រៀងមួយត្រូវបានសម្រេចយើងនឹងបន្តអនុវត្តវិធានការរក្សាតុល្យភាពឡើងវិញលើផលិតផលសហរដ្ឋអាមេរិកហើយនឹងមិនស្ទាក់ស្ទើរក្នុងការចាត់វិធានការណាមួយដែលចាំបាច់ដើម្បីការពារឧស្សាហកម្មដែកថៃនិងអាលុយមីញ៉ូមដ៏សំខាន់របស់យើងគូបញ្ជាក់ថាសេចក្តីថ្លែងការណ៍រួមនេះត្រូវបានចេញបន្ទាប់ពីកិច្ចប្រជុំតាមប្រព័ន្ធអនឡាញរវាងរដ្ឋមន្ត្រីពាណិជ្ជកម្មអាមេរិកលោកស្រីជីណារីម៉ុនដូនិងរដ្ឋមន្ត្រីការបរទេសចក្រភពអង់គ្លេសសម្រាប់ពាណិជ្ជកម្មអន្តរជាតិលោកស្រីអែលម៉ារីត្រាវែលយានដើម្បីពិភាក្សាអំពីបញ្ហាពន្ធលើពីនេះតំណាងពាណិជ្ជកម្មសហរដ្ឋអាមេរិកលោកស្រី Catherine Tai ក៏បានចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍រួមផងដែរ